ស្គីជនជាទីគោរពសម្តេចនាយោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាខកខានមិនបានចូលរួមបុណ្យគົບមួយឆ្នាំនៃមរណភាពមាតាយខ្មេកដោយសារជាប់ធ្វើចត្តនិស័ធគណៈដែលសម្ដេចបានបញ្ជាក់ផងដែរថា COVID-19 បានបំផ្លាញទំនៀមទម្លាប់ដែលមានរាប់រយពាន់ឆ្នាំលើពិភពលោកការបញ្ជាក់យ៉ាងដូចនេះរបស់សម្ដេចនាយោហ៊ុនសែនបានធ្វើឡើងតាមរយៈ Facebook របស់សម្ដេចនៅថ្ងៃទី4ខែឧសភាឆ្នាំ2021 នៅលើបណ្ដាញសង្គម Facebook នៅថ្ងៃទី4ខែឧសភាឆ្នាំ2021សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបង្ហោះរូបភាពនៃការរៀបចំពិធីបនខូមួយឆ្នាំនៃមរណភាពម្ដាយក្មេករបស់សម្តេចដែលបានរៀបចំឡើងយ៉ាងសាមញ្ញហើយមិនមានភញូតដតៃចូលរួមតាមរយៈការបង្ហោះរូបភាពនេះសម្តេចតេជោហ៊ុនសែនបានសរសេរថាថ្ងៃនេះជាបនខូមួយឆ្នាំនៃមរណភាពម្ដាយក្មេកខ្ញុំកូនចៅរៀបចំបានបែបនេះ COVID-19 បានបំផ្លាញចៅអវយវ័យគ្រប់យ៉ាង រាប់ទាំងទុំលៀមទុំលួមរាប់រយរាប់ពាន់ឆ្នាំលើពិភពលោកនេះខ្ញុំជ وبت ធ្វើចតាលេសអាចចូលរួមបានតែខ្ញុំនឹកដល់ម្ដាយខ្ញុំណាស់កម្មវិធីនេះឧបធម្មដោយ AC Lida AC Lida Mobile ងាយស្រួលនៅក្នុងការផ្ទேប្រាក់បងថ្លៃប្រើប្រាស់ទឹកភ្លើងបញ្ចូលប្រាក់ក្នុងទូរស័ព្ទដៃមិនអស់ថ្លៃសេវា